បានធ្លាប់អរកង់ជីវិតអរទេប្រឈមទៅនឹងការកាត់ជើងសួតស្ទើរខ្ទេចមួយចំហៀងអង្គគីឡូឡើងទៅដល់120គីឡូអតីតកីឡាករអេពូថងបែរជាមកស្រស់ស្រាយញញឹមវិញក្រោយប្រាំប្រេងសណ្តែកផ្កាយក្នុងរយៈពេល ហត់ឲ្យខ្ញុំចេញពីកូវីដមកខ្ញុំសួតទៅវាទៅសួតខ្ញុំអត់ពេញតែគណៈទេបាទបើខ្ញុំថាខ្ញុំហូបប្រេងតែកាយហ្នឹងបានពេញឡើងមក បាទប្រើរយៈពេលប៉ុន្មានបានធ្វើឲ្យសួតលោកគ្រូពេញលក្ខណៈ ចេញពីកូវីដមកយើងយើងប្រើរហូតយើងអត់ចាំយើងប្រើទៅប្រើប្រើទៅប្រើទៅហើយយើងទៅផលិតមកឥឡូវពេញវិញ បាទ អតីតកីឡាប្រដាល់ដ៏ល្បីល្បាញលោកគ្រូអេពូថងដែលធ្លាប់តែងងឹតសូន្យដោយគិតថាខ្លួនគ្មានសង្ឃឹមរស់និងខ្លាចក្រែងជាងត្រូវបានគ្រូពេទ្យកាត់ចោលនោះសួតក៏អស់មួយចំហៀងនឹងការឡើងគីឡូរហូតដល់120គីឡូក្រាមពេលនេះត្រូវបានជំនួសមកវិញដោយស្នាមញញឹមនិងក្តីសង្ឃឹមដល់ភ្លឺស្វាងជាថ្មីមុនពេលដែលសុខភាពបានល្អឡើងវិញលោកគ្រូអេពូថងក៏ធ្លាប់បានឆ្លងកាត់នឹងការជេរចាប់និងការបាក់ទឹកចិត្តយ៉ាងខ្លាំងខ្លួនប្រាណធ្ងន់ធ្ងររហូតដល់120គីឡូក្រាមព្រមទាំងមានជំងឺប្រចាំកាយហុំព័ទ្ធជាច្រើនបញ្ហាដំបៅជើងដ៏ធ្ងន់ធ្ងរបានធ្វើឲ្យលោកគ្រូភ័យខ្លាចក្រែងលោថ្ងៃណាមួយគ្រូពេទ្យឲ្យកាត់ជើងចោល ជ្រុះនោះជ្រុះវាតាណាក៏ឃើញតែសក់និយាយទៅក៏លុកលៀតដែរឃើញតែសក់ដែរបើនិយាយពីបន្ទប់ទឹកវិញណាតែអស់ហើយដោយសារតែសរសៃសក់ហ្នឹងប្រើអីក៏អត់ត្រូវដែរតែឥឡូវមកប្រើជាមួយនឹងឈុតសក់របស់ Uwell តែមកអត់ទៅទេឃើញសក់ខ្ញុំប្លែកហ្មងសក់ក៏អន់ជ្រុះសំខាន់ណាកូនសក់ដុះមកឡើងចងច្រាំងពេញក្បាលហ្មងឃើញសក់ខ្លួនឯងឡើងលោះលោឡើងកុនហ្មងណា ភាពជឿចាប់និងការបាក់ទឹកចិត្តបានធ្វើឲ្យលោកគ្រូគិតថាជីវិតរបស់ខ្លួនប្រហែលជាលែងមិនសង្ឃឹមនិងត្រូវលាពិភពលោកដ៏ស្រស់ស្អាតមួយនេះនៅក្នុងពេលឆាប់ៗខាងមុខយ៉ាងណាក្រោយពីជួបលោកវរៈពន្លកដែលជាអគ្គនាយកប្រេងសណ្តែកផ្កាយនិងបានប្រើប្រាស់ផលិតផលនេះជាប្រចាំអាការៈនិងជំងឺរបស់លោកបានធូរស្រាលជាប្រចាំនៅក្នុងថ្ងៃចុះសួរសុខទុក្ខអតីតកីឡាករល្បីឈ្មោះរូបនេះទៅដល់ផ្ទះដើម្បីស្វែងយល់និងធ្វើការតាមដានជំងឺលោកវរៈពន្លកអគ្គនាយកប្រេងសណ្តែកផ្កាយខ្មែរបានបង្ហាញពីការសាទរនិងរីករាយនៅពេលដែលស្ដាប់សម្ដីរបស់លោកគ្រូអេពូថងនៅពេលដែលប្រើប្រាស់ផលិតផលរួចហើយលោកគ្រូអេពូថងបានទម្លាយរឿងរ៉ាវនៅក្នុងចិត្តទាំងទឹកភ្នែកអរំភើបដែលបានបញ្ជាក់ថានៅពេលដែលទទួលបានការយកចិត្តទុកដាក់និងនៅពេលដែលសុខភាពមានការធូរស្រាលឡើងវិញគឺប្រៀបដូចជាជីវិតត្រូវបានកើតជាថ្មីម្ដងទៀត តែសម្រាប់លោកគ្រូប្រើសណ្តែកផ្កាយយូរនៅ អូយូរហើយ យូរឆ្នាំណា បាទយូរឆ្នាំហើយឥឡូវធូរច្រើន បាទធូរ បាទ ច្រើន តាំងពីសាលាអីហ្នឹងវាវាមុនមកឈឺឈឺឥឡូវវាចង់ជាហើយ បាទបាទ បាទឥឡូវឡើងចង់ឈឺហើយហើយថ្ងៃនេះក៏អរគុណបងដែរបាទ បាទ ជួយឧបត្ថម្ភឲ្យមើលសុខភាពខ្ញុំណា បាទបាទ អរគុណ ថែទាំប្រហែលឆ្នាំហ្នឹងលោកណា បាទមួយឆ្នាំហើយ បាទមុនពេលប្រើហ្នឹងគីឡូលោកគ្រូប្រហែលដែរ ដូចជាប្រហែលលោកគ្រូកាលពី4ឆ្នាំមុនណា បាទខ្ញុំ មើលឥឡូវឥឡូវជួយលោកគ្រូជួយរាប់បញ្ជាក់ទៅក្រោយមើលកាល4ឆ្នាំមុនហ្នឹងតែមុនលោកគ្រូបានជួបខ្ញុំមកកាលហ្នឹងកាលហ្នឹងមានបញ្ហាខ្លះលោកគ្រូកាលហ្នឹងខំមកថៃភ្លាមៗហ្មង មានអាមានអាទំនំផ្អែមចេះអាសិញស្លាកអូបាក់និយាយហ្មងដើរទៅណាតងតោងនេះ តោងគ្នា តោងនេះដូចបងក៏មកឃើញឆាក់ស្ដាយដែរខ្ញុំដើរទៅណាតងកូនសិស្សតោង តោកាលហ្នឹងឃើញគ្រូឡើងគីឡូខ្លាំងមែន បាទ120គីឡូ 120 120គីឡូ បាទចាប់ផ្ដើមដំបូងនេះក៏អត់តន់ជឿជាក់ទេ អត់តាន់ជឿ គាត់ថាសាក់លបងមើលទេតែបងអុយគេយកមកសាក់ទេយើងអត់តន់ជឿ អត់ ជាក់ ទាន់ជឿជាក់ បាទ បាទ តែពេលយើងសាក់លបងឲ្យកន្លះខែមួយខែទៅយើងប្រើទៅយើងគីឡូយើងសក់ បាទ បាទ យើងសក់ដែរអុយអាបើផឹកត្រូវហើយណាមួយអាសិចទៅយើងធ្លាប់មួយខែពីរមួយខែទៅពីរខែឈឺវារើឈឺម្ដង បាទ ដើមចង់រួចទេ បាទ តែឥឡូវបានផឹកនឹងទៅប្រហែលជាមួយខែពីរខែទៅវាអត់សូវអីវាអត់សូវឈឺវា បាទ ឈឺខ្លាំង ខ្ញុំចាំបានកាលហ្នឹងលោកគ្រូទឹកនោមផ្អែមឡើងខ្លាំងកាលហ្នឹងមានតបៅជើងទៀតកាលហ្នឹង បងជឿ បៅជើងអីហ្នឹង ទៀត ដល់ហើយវីដេអូវាដែរដល់សល់ដែរ បាទ បាទ ពេលដែលអាការៈតបៅជើងហ្នឹងលោកគ្រូព្រួយបារម្ភអត់ពេលហ្នឹងភ័យអត់ អឺភ័យដែរខ្លាចកាត់ជើង កាយកាត់ ប៉ុន្តែប៉ុន្តែបាននឹងទៅបងគាត់ណែនាំថាយើងផឹកបដាក៏បានយើងចង់មកលាបពីលើវាក៏បាន បាទ តែបងលាបពីលើយើងផឹកផង វ៉ាវ កាន់តែអស្ចារ្យទៀត ប្រសិទ្ធភាពធម្មតាប្រេសតែផ្កាយ បាទ អញ្ចឹងលោកគ្រូលាបលើជើងរយៈពេលប៉ុន្មានដែលធ្វើឲ្យលោកគ្រូសះ យើង តបៅនៃការលើជើង លាបរហូតលាបរហូតដែរប្រហែលជាជិតមួយខែហ្នឹងមួយខែហ្នឹងវាទៅតិចតិចតិចណាវា បាទបាទបាទអញ្ចឹងប្រេសតែផ្កាយហ្នឹងអាចលាបលើតបៅជាមែន អាហ្នឹងអត់អីអាហ្នឹងលៀងយើងលាបបានដើរដើរបានអញ្ចឹងណា អូខេយើងអាចលាបដូច បាទបាទ ដូចបងជំរាបដល់លោកគ្រូអញ្ចឹង បាទបាទបាទ បាទ ហើយមួយទៀតលោកគ្រូចេះដោយសារចេះមានបងប្អូនខ្លះគាត់ថាផលិតផលអីក៏ដោយប្រើបានតែដំបងទេបានតែមួយឆាវដំបងទេហើយជួនកាលបើសិនជាប្រើយូរយូរអាចនឹងធ្វើឲ្យខូចកលៀនខូចតម្រង់នោមអីចឹងណាអាហ្នឹងពាក្យពាក្យដែលបងប្អូនយើងគាត់គាត់តែងតែមានណាហើយលោកគ្រូឥឡូវចង់សួរបញ្ជាក់លោកគ្រូតិចមើលតាំងពីភាសាព្រេងតែផ្កាយខ្មែរយើងហ្នឹងបាន3ឆ្នាំចូលចិត្តក្បាល4ឆ្នាំឥឡូវលោកគ្រូអាចជួយបញ្ជាក់បានទេអាកន្លែង គាត់ ហ្នឹង គិតខុសហើយព្យាបាលបានល្អដែរវាមិនមែនប៉ះពាល់សុខភាពណា បាទ ហើយកលៀនអីវាទៅជួយធ្វើគ្រឿងក្នុងហ្នឹងល្អទេ បាទ អឺឧទាហរណ៍ខ្ញុំខ្ញុំនិយាយមួយថាខ្ញុំចេញពី Covid មកសួតយក បាទ បាទ អូ អត់ល្អមក អត់ល្អ អត់ចេញពីនោះមកក៏ដល់សល់ពាក្យកណ្ដាលដែរ សួតអស់ពាក់កណ្ដាលគ្រូ បាទខ្ញុំមិនបាននេះបាននេះហើយបានជាខាងក្នុងខ្ញុំជាបាបាលហើយសួតពេញមកវិញមកនិយាយជាការពិត បាទ អត់មាន អត់មានសំដែងអត់មាន ដៃអត់មានអីក៏ ដឹងហើយអ្នកខ្លះចេញពីកូវីដ បាទ មកដងខំទឹកទឹកអត់ហត់ដងខំសួរសួរខ្លួនទេ បាទ បើវាមានវាមានអានឹងទោះបីជាពីកូវីដក៏ដោយក៏នៅតែមានស្លាករបួសពីពីសួតហ្នឹងស៊ីយក បាទ មកចំហៀងហ្នឹងខ្ញុំចេញមកនេះហើយធ្វើឲ្យខ្ញុំបង្កើតអាសួតឲ្យឡើង ឡើងវិញ ដុះឡើងវិញ សួតយើងល្អឡើងវិញ បាទ បាទបាទ អញ្ចឹងមុនពេលដែលគ្រូប្រើព្រះស្ដេចផ្កាយហ្នឹងគឺយើងហត់ហត់មែនគ្រូ ហត់ឲ្យខ្ញុំចេញពីកូវីដមកខ្ញុំសួតវាប្រហែលទៅសួតខ្ញុំអត់ពេញតែគណៈទេ បាទ បាទបើខ្ញុំថាខ្ញុំហូបប្រាំងតែកាយហ្នឹងបានពេញឡើងមក បាទប្រើរយៈពេលប៉ុន្មានបានធ្វើឲ្យសួតលោកគ្រូពេញលក្ខណៈ ចេញពីកូវីដមកខ្ញុំខ្ញុំប្រើរហូតយើងអត់ចាំខ្ញុំប្រើទៅប្រើប្រើប្រើចាំប្រើទៅ បាទ ហើយយើងទៅផលិតមកឥឡូវ បាទ វាពេញវិញ បាទ បាទបាទ ហើយមួយទៀតចេះអឺចង់ឲ្យលោកគ្រូជួយបកស្រាយបន្តិចរឿងកាលពីមុនគេថាយ៉ាងឆ្ងល់លោកគ្រូអេពូថងគាត់អ្នកកីឡាប៉ុន្តែគីឡូមិនក៏បន្តឲ្យឡើងខ្លាំងដែរបាទអញ្ចឹងណាអញ្ចឹងចង់ឲ្យលោកគ្រូជួយបកស្រាយមើលថាតើហេតុអីបានជាលោកគ្រូឡើងគីឡូខ្លាំងកាលហ្នឹងណា អឺទីមួយខ្ញុំគិតថាខ្ញុំឈប់ហើយខ្ញុំឈប់បណ្ដាលហើយខ្ញុំឈប់ហ្មងហាត់ បាទ ប្រានក៏មិនហាត់ហាត់កីឡាក៏មិនហាត់ បាទ គួយតែហាត់សិស្សហ្នឹង បាទ គួយតែហាត់សិស្សអត់ដែលអនុវត្តដល់ផ្ទាល់ខ្លួនផ្ទាល់ហើយយើង បាទ អត់ដែលហាត់ហាត់ខ្លួនឯងទេ ហើយស្លាក់ណាបាទ គេយើងឈប់ហ្មងឲ្យឡើងគីឡូហ្មង បាទ ឡើងគីឡូ ហូបតែបន្តិចតួចក៏ឡើងបន្តិចតួចក៏ឡើងឡើងឡើងវិលមុខ តែលើខាងហ្នឹងថាកាលហ្នឹងលោកគ្រូអឺថាដោយសារតែលោកគ្រូកាលហ្នឹងមានបញ្ហាស្លាក់ខ្លាំងឯងទើប ស្លាកខ្លាំងពេលពេលខ្ញុំឡើងគីឡូទៅក្បាលជង្គង់ដើរដើរគាត់ឈរយូរគាត់បានដើរយូរគាត់បាន បាទ ចូលតែបានអង្គុយហិដេកស្រុកនេះ បាទ ដល់ពេលអញ្ចឹងឡើងខ្លាំងបណ្ដោយ បាទតែឥឡូវនេះអត់អីទេ ឥឡូវអត់អីទេណា ដើរទៅណាក៏អត់តាមកូនសិស្សទៀត ហើយលោកគ្រូមានឲ្យអក្មួយក្មួយហូបអត់ដូចអាមេរិនមេឃីអី មេឃីអីចែកអីផឹកដើម្បីឲ្យដូចខ្ញុំថាគ្រឿងក្នុងវាល្អ បាទ គ្រឿងក្នុងល្អគាត់ថាគ្រឿងក្នុងល្អទៅយើងវាយវាមិនសូវហត់ ថ្ងៃមុននិយាយថាថ្ងៃថ្ងៃការសួរថាបានបានហូបអត់ថាហូបដែរថាហូបអីពេលហាត់ហាត់កីឡាអឺហាត់ហាត់អីអត់សូវហត់អត់សូវអីណា បាទបាទ ចាអីហូបរហូតជួនកាលកូនសិស្សទៅគេឈឺអីឲ្យផឹកចឹងទៅ អូមានថាបើកូនសិនណាឈឺឲ្យហូបដែរ បាទហើយជួនកាលទៅគេគេគេផឹកត្រូវហើយគេសុំទៅគ្រូសុំចាក់ម្ដងយកទៅឲ្យម៉ែអូខេទៅ បាទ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  ថាយកយក យ៉ា បាទឥឡូវកំហាំងកម្លាំងកំហែងរបស់លោកគ្រូមិនได้ក្រោយប្រើផលិតផលហ្នឹង អូធូរច្រើនណាស់បន្លា ក្មេង18ហ៎ ឥឡូវហាប់បែឥឡូវឥឡូវហាប់បែ តែសក់សាច់អស់ទេអាវធំអស់ ឥឡូវ សក់គីឡូទេឥឡូវសក់ដល់93ហ្នឹង បាទ 93 92អស់ហើយគីឡូ120គិនបាទ អីបី បាទបាទ លោកគ្រូអពុថងបានរំលឹកពីបទពិសោធន៍ផ្ទាល់ខ្លួនថាលោកគ្រូបានប្រើប្រាស់ប្រេងសណ្តែកផ្កាយខ្មែរនេះតាំងពីសម័យផ្ទុះកូវីដមកម្លេះរយៈពេលជាង3ឆ្នាំទៅ4ឆ្នាំមកហើយលោកគ្រូបានបញ្ជាក់ដោយស្មោះត្រង់ថានេះមិនមែនជាការអួតអាងឬក៏ប្រម៉ូទឲ្យនោះទេប៉ុន្តែវាគឺជាការពិតដែលគាត់បានប្រើប្រាស់ជាប្រចាំថ្ងៃហើយវាបានជួយឲ្យសុខភាពក្រពះពោះវៀននិងរាងកាយរបស់គាត់មានភាពល្អប្រសើរឡើងវិញមែនទែនសូមបញ្ជាក់ថារឿងរ៉ាវរបស់លោកគ្រូអេពូថងគឺជាសក្ខីភាពមួយបង្ហាញថាទោះបីជាពេលខ្លះជីវិតធ្លាក់ទៅដល់ចំណុចទាបបំផុតនិងពោរពេញទៅដោយភាពអសង្ឃឹមយ៉ាងណាក៏ដោយក៏ពន្លឺនៃជីវិតតែងតែមានចំណិចប្រសិនបើយើងមិនបោះបង់ចោលការព្យាយាមនិងទទួលបានការយកចិត្តទុកដាក់ដ៏ស្មោះត្រង់ជាពិសេសគឺការជ្រើសរើសយកផលិតផលប្រើប្រាស់ដែលត្រូវនឹងសុខភាព សម្រាប់យុវតាពុកម៉ាក់បងប្អូនដែលមានបញ្ហាចុករយឆ្អឹងខ្នងគៀបសាច់ដុំលមោះសាច់ដុំចុកកករយបាតជើងអញ្ចឹងបងប្អូនទាំងគ្នាបាទមានបញ្ហាឈឺកន្លែងណាបិទកន្លែងហ្នឹងជាមួយនឹងអៀកយិនសិនយ៉ាងធា